កណាទ្វាបើប្រែមកថាសន្ទះឬក៏ប្រែថាកាបិតបើកណាណីនោះណាកណាចក្ខុទ្វាទ្វាភ្នែកសោតទ្វាទ្វាត្រចៀកឃានទ្វាទ្វាច្រមុខជីវហាទ្វាទ្វាដណ្ដាកាយទ្វាទ្វាកាយមโนទ្វាបានដល់ប្រវាំង19ព្រះវេទ19នេះព្រះអង្គសម្ដែងយកព្រះវេទិកឧបឆេតហើយនឹងអវញ្ញណៈទីនឹងហើយដែលបុរាណាចារលោកថាទ្វាចិត្តកណាទ្វាចិត្តហ្នឹងណាបច្ចិត្តហ្នឹងវាចាញ់អំពីព្រះវេទព្រះវេទវាមានតែ19ទេគឺសន្តិរណៈ2ហើយនឹងមហាវិបាក8មហកតវិបាក9អាហ្នឹងវាជាព្រះវេទរសាភពជាកំណើតកណាគឺពេលថាសន្តិរណៈអកុសលបានដល់ពវៀងសត្វ4កណាសត្វទាំងអស់វាមាន21អស់31ភូមិកណា31ភូមិកណាអញ្ចឹងពវៀងរបស់អបាយភូមិអបាយភូមិមានប៉ុន្មានយើងសិក្សាមាន4គឺនរកប្រេតតិរិឆានអសុរកាយវៀងរបស់បុគ្គលនោះជាឧបេក្ខាសកតសន្តិរណៈអហេតុកៈអកុសលវិបាកហេតុកៈកណាគឺមានពវៀងជាអហេតុកៈនឹងឯងកណាហើយចំណែកកុសលវិបាកហេតុកៈពវៀងដែរពវៀងបុគ្គលនោះជាពវៀងកុសលកុសលប៉ុន្តែកុសលអហេតុកៈដោយអំណាចរបស់បនមិនតិចបន្តួចកណាបនមិនតិចបន្តួចនឹងនាំឲ្យទៅកើតជាមនុស្សទេវតាខ្វែងខ្វង់កណែងងងអំពីកំណើតកណាហើយវិបាក8មហាវិបាក8យើងសិក្សាមកនាំឲ្យបានជាមនុស្សឬទេវតាមនុស្ស1ទេវតា6ចាតុមហាតាវតឹងយាមេតុសតានិមេនារតីបរៈនិមិត្តសវតីកណាហើយរូបាវចរៈវិបាក5បឋមឈាន3ភូមិទុតិយឈាន3ភូមិតតិយឈាន3ចតុតិឈាន7 9និង7ស្មើនឹងប្រមាណ16កណា9និង7ស្មើនឹង16នឹងឯងព្រម16ភូមិហើយអរូបាវចរៈវិបាក4វាបានបដិសន្ធិនៃភូ4កណានឹងបានប្រវាំងនឹងវាមាន19កណាប្រវាំងនឹងទោះបីជាប្រវាំងរបស់សត្វប្រវាំងរបស់មនុស្សអីក៏ដោយកណាក៏វាត្រូវមានអវញ្ញនៈកិរិយាបើតាមបញ្ញត្តិគឺបញ្ញត្តិរេកិរិយាជាអវញ្ញនៈមុនបើមโนទ្វាក៏មโนទ្វារេវចនៈជាអវញ្ញនៈនឹងឯងព្រោះអវញ្ញនៈវិជ្ជកិរិយាជាបាទបើសិនជាកិរិយានឹងមិនកើតទេចក្ខុវិញ្ញាណឬក៏ជីវនិច្ចិតនឹងកើតមិនបានទេកណានឹងវិជ្ជាបាទកណាចឹងបានយើងសិក្សាមកទ្វាមានទ្វា5 1ទ្វាភ្នែកត្រចៀកចន្ទមកដាក់កាយទ្វាចិត្តទ្វាចិត្តយកតែចន្ទ19ទេណាណាចន្ទ19នឹងកណានិយាយមិនចឹងឧបេក្ខាសន្តិរណៈ2មហាវិបាក8មហកតវិបាក9គណាគណាចិត្ត19នឹងឯងត
ឯទ្វាហ្នឹងគណៈសម្រាប់ឲ្យបើសិនជាទីហោថាយើងយកដៃទៅប៉ះទៅពើលឯពើលោកព្រះអង្គវាធ្វើឲ្យប្រវាំងហ្នឹងចិត្តហ្នឹងវាចាញ់ចាហ៎មែនទេអាប្រវាំងហ្នឹងវាផុសកលែងហើយប្រវាំងហ្នឹងមិនចេះទៅជាវាំងមែនទេប្រវាំងលោកព្រះមាក់ដូចទឹកទឹកទន្លេដែលវាមានអត់មានរលកវានៅនឹងកណាបើសិនជាអារម្មណ៍បើសិនជាខ្យល់វាប៉ះវាធ្វើទុកឲ្យនឹងញ័រឡើយកណារលកហ្នឹងរលកនោះស្មើនឹងប្រវាំងជាចលនៈចលនៈនេះគឺចាត់វាកម្រើកកណាហើយដល់ប្រវាំងកិកុបឆេតហ្នឹងគឺវាកាត់ផ្ដាច់ចេញពីវាំងមកមកកាន់វិថីចិត្តហើយវិថីចិត្តហ្នឹងវាមានអវញ្ញណៈហ្នឹងឯងកិរិយាចិត្តហ្នឹងឯងជាបាតមុនអញ្ចឹងបានបញ្ញាធារវិជ្ជាណាប្រែថាម៉េចចិត្តបងអោនគឺណាអានឹងបញ្ញាធារវិជ្ជាណាចិត្តដែលរៀបរអារម្មណ៍គឺណានឹករៀបរអារម្មណ៍តាមបញ្ញាធារដែលប៉ះមិញជារូបឬក៏ជាសំឡេងឬក៏ជាក្លិនឬក៏ជារសឬក៏ជាផលតពៈអារម្មណ៍ណាមួយដែលប្រកបតាមធារទាំង5គឺណាអញ្ចឹងណាគឺណាអញ្ចឹងបានជាយើងសិក្សាមកទ្វាវាមាន6កណាបើសិនជារូបមិនប៉ះជាមួយចក្ខុប្រសាទទេចក្ខុវិញ្ញាណកើតបានអត់អត់បានទេបើសិនជាសំឡេងមិនប៉ះជាមួយសោតប្រសាទសោតវិញ្ញាណហ្នឹងកើតមិនបានឃើញទេអានឹងទ្វាកណាពេលចិត្តរបស់យើងចូលប្រវាំងបាត់ទ្វា5អានបាត់ទ្វាភ្នែកតិចជាមកអណ្ដាតកាយអត់ដឹងទេអ្នកខ្លះដេករហូតដល់គេអុចដឹងទៀតកណាចាត់ចូលក្នុងពវាំងហើយពេលដេកយកសពដឹករឿងខាងក្រៅអត់អត់ទេអាហ្នឹងក៏វិថីរបស់មនោទ្វាវិថីអត់វិថីបញ្ញាទ្វាទេយើងនៅឃើញនៅដឹងនៅលឺដឹងខ្លិនដឹងរសដឹងផលតពាអាហ្នឹងវិថីរបស់បញ្ចកទ្វាចាញ់ពីពវាំងមកវាត្រឡប់ទៅត្រឡប់មកគណានេះគណាក្រានតែបំរៀនគោលបំរៀនជាគោលគោលឲ្យលោកតែងគោលចាំបើលោកតែងគោលនេះចាំហើយលោកទៅមើលសភៅគេទៅយល់ហើយគណាប៉ុន្តែសំខាន់រឿងចាំអញ្ចឹងបើគេសួរថាស្ថានរបស់ចិត្តមានប្រមាណ10បើពឹសស្ដាមាន25គណាកិច្ចរបស់ចិត្តមានប្រមាណមាន5កិច្ចរបស់ចិត្តសឹកមានប្រមាណមាន7គណាអញ្ចឹងណាត្រូវតែងគោលចាំដូចគណាសូនមតតេអញ្ចឹងណាចាំមតតេអញ្ចឹងហើយដល់ពេលមេរៀននឹងទៀតគេនិយាយអំពីឯកធ្វារិកៈធ្វាវាមានចិត្តខ្លះទទួលតាមអារម្មណ៍ធ្វាតែមួយឯងវិបញ្ចវិញ្ញាណ10ទទួលអារម្មណ៍បានធ្វា5តែមួយមួយទៅណាចក្ខុវិញ្ញាណ2សោតវិញ្ញាណ2ធានៈវិញ្ញាណ2ជីវហាវិញ្ញាណ2កាយវិញ្ញាណ2អញ្ចឹងចិត្ត2ហ្នឹងទទួលអារម្មណ៍តាមផ្លូវភ្នែកទៅជាចំណាត់កាយមួយមួយទៅណាអដ្ឋារម5អដ្ឋារម5អញ្ចឹងបានណាឯកធ្វារិកៈចិត្តចិត្ត1ទទួលអារម្មណ៍បានតែមួយធ្វាតែមួយទៅណាកណាហើយជីវ័ន26ជីវ័ន26គឺ
រូបាវចរៈ10អរូបាវចរៈ8លោកតរៈ8 8ពីរដង16 16បូកនឹង10ស្មើនឹង25 1យើងបូកទៅ26បូកជាមួយនឹង10ស្មើនឹង36គឺចាត់36ដងនេះគឺចាត់ណាមួយទទួលអារម្មណ៍បានតែតាមទ្វារតែមួយទេអញ្ចឹងចាត់26ទទួលអារម្មណ៍តែមโนទ្វារទេអ្នកមានឈានអ្នកបានសម្រេចមគ្គផលអីក៏ដោយគឺតែក្នុងមโนទ្វារវិថីតែម្យ៉ាងទេតាមបានទេណាចាំណាគណៈគណៈថារៀនអវិធមទៅដល់រៀនយកមែនទេមិនម៉ងណាតាមមិនចាំស្មើនឹងមេមកស្ដាប់ម៉ាគឺណាស្ដាប់មកអត់បានទេអញ្ចឹងបានបើចាំបើលឿនចិត្តជាលោកចាំគោលនិយាយដល់ណានិយាយទៅដឹងប្រភពវាចាំមកកណាពន្រៀនយកតែងចាំមាត់គឺដកស្រង់គោលឲ្យតែងចាំហើយបញ្ចធារិកាចិត្តដែលទទួលអារម្មណ៍តែបញ្ចធាវា5មានប្រមាណចិត្តមโนធាត3លោកលឿនទេមโนធាត3បញ្ញាធារិវចនៈកិរិយារំពឹងរាវរោគនៅអារម្មណ៍តាមធាទាំង5សប្បដិឆានៈ2ចិត្តណាមួយក៏ទទួលអារម្មណ៍តាមធាទាំង5គឺរូបសំឡេងក្លិនរសផោតតពៈកណាចិត្ត3ដួងបញ្ញាធារិកចិត្តចិត្តដែលទទួលអារម្មណ៍តាមធាទាំង5មានប្រមាណមាន3ទេឆធារិកៈឆនឹង6ចិត្តដែលទទួលអារម្មណ៍តាមទ្វារ6មាន31កណា31កណា31យើងមើលទៅមើលទៅតាមនឹងទៅណារាប់ពីសន្តិរណៈ3ទៅសន្តិរណៈ3ហើយនឹងបេខាសហណែបេខាសហកតមโนទ្វារិវចនាហសិតបាទ្យនិយាយថាហេតុកៈវាមាន8ហេតុកៈ8មហាកុសល8មហាកិរិយា8រាប់មើលទៅណាកណាមហាកុសល8មហាកិរិយា8ពីរដង8កណាបូកមើលមើលអឺ8អហេតុកិរិយាមាន8មហាកុសល8មហាកិរិយា8 8 3ដង24បូកជាមួយនឹងបូកជាមួយនឹង12 24 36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 ទៅអរងបាន6នឹងមានសោមនស្សសហកតមនុស្សជីវិតចំណះហើយនឹងជីវិត29កណាច្រឡំច្រឡំកណាជីវិត29កណាសោមនស្សសហកតសន្តិរណៈហើយនឹងមโนបេខាសហកតមโนទ្វារិយចនៈកណា31 31ហើយឆអាទ្វារិកវិមុតនឹងវាមាន10 10ពេខាសន្តិរណៈ2មហាវិបាក8កណានេះគឺបានន័យថាអានេះយើងសិក្សាមកជួនកាលវាផុតទ្វាកណាហើយដល់មហាវិតៈវិបាក9ទ្វារវិមុតសុទ្ធហើយកណានេះយើងចាំអញ្ចឹង
ចឹងបានដាក់ថាអេកធ្វេរិកៈចិត្តចិត្តដែលកើតតាមទ្វេតែមួយមាន36បញ្ចទ្វេរិកៈចិត្តមាន3ឆទ្វេរិកៈចិត្តមាន31ទ្វេរៈឆទ្វេរវិមុតមាន10ទ្វេរវិមុតមាន9កណាអញ្ចឹងបានគេបែងចែកទៀតចិត្ត89កណាចិត្ត89នេះជាអេកាន់អាចិត្ត80អេកន្តៈមាន40មាន36អនេកន្តៈមាន44 44ហើយ36ស្មើនឹងប្រមាណ80កណាហើយ79ទៀតជាអេកណាកណាវិមុតតទ្វាទ្វារវិមុតកណាទៅបានចក្ខុទ្វាមួយមាន7 46ឥឡូវ46កាមាវចរៈចិត្តទាំងអស់វាមានប៉ុន្មាននេះកាមាវចរៈចិត្តមានប៉ុន្មានទាំងអស់54យើងដក10ចេញសល់ប៉ុន្មានសល់44កណាកណាមែនទេកណា54យើងដក10ចេញមិនសល់44ហើយ44បើកើតតាមផ្លូវភ្នែកដាក់ចក្ខុវិញ្ញាណ2ប្រមាណ46សោតវិញ្ញាណ2 46មែនទេកណាអញ្ចឹងគេអត់ទៅយកចិត្តអតីតទេវាតកាមកវិចរៈចិត្តទេព្រោះវាទូអារម្មណ៍តាមភ្នែកជាចំណងដាក់កាយវាកាមអារម្មណ៍កាមរូបសម្លេងក្លិនរសសម្ផស្សផោតពៈអារម្មណ៍របស់កាមកណាអញ្ចឹងវាត្រូវជាកាមកវិចរៈចិត្តកាមកវិចរៈចិត្តមាន54យើងដក10ចេញនៅសល់44បើកើតតាមផ្លូវភ្នែកដាក់ចក្ខុវិញ្ញាណ2 46កើតតាមផ្លូវតិចដាក់2ទៅសតវិញ្ញាណ2 46កើតតាមផ្លូវចមោះធានៈវិញ្ញាណ2 46កើតតាមផ្លូវដាតជីវហាវិញ្ញាណ2 46កើតតាមផ្លូវកាយកាយវិញ្ញាណ2 46គេដាក់46 46ទេ46លោកបាច់អីច្រើនទេកាមវចរៈចិត្តមាន44នៅ44បូកនឹង2ចក្ខុវិញ្ញាណ2 46បូកជាមួយសតវិញ្ញាណ246ធានៈវិញ្ញាណ2 46កាយវិញ្ញាណ2 46ហើយដល់ពេលមโนកណាមโนមាន67កណា67ណាកណា67លោកបូកអីខ្លះបូក44បូកជាមួយនឹង26ហោះ41បូកនឹង26ស្មើនឹង67ពីដកបញ្ញទ្វារិវញ្ញៈមួយចែកណាកណាកាមវិចរៈមាន41ទេដកទ្វិបញ្ញវិញ្ញាណ10មโนធាត3អញ្ចឹងវានៅសល់41 41បូកជាមួយនឹងអបណាជីវ័ន26ស្មើនឹង67ណែ62ក៏មិនថាតាមចុះមាត់លុយឲ្យស្រាប់បានទេគិតមើលសាគិតណាមែនទេមើលមែនមែនទេមែនមើលតមុខនេះចូលដល់រៀនអភិធម្មមែនទេណាចូលដល់រៀនអភិធម្មមែនទេគួយមើលមកហើយណាគណាគេនេះកាមវចរៈមាន54 54ដល់13នៅសល់ប្រមាណមិនសល់41មែនទេហើយបូកជាមួយនឹងអបណាជីវ័ន26មិនស្មើនឹង67មែនយីអើគណាមែនទេ
គណាអញ្ចឹងក្នុង67អជាចែកទៅជា2ទៀតជាអេកន្តៈគណាជាអេកន្តៈមានតែ20ប្រមាណអេកន្តៈមាន36ហើយអេកន្តៈ36នឹងគេយកទ្វិបញ្ញាមាន10ផងអញ្ចឹងណាគេយកធ្វើទ្វិបញ្ញាមាន10ផងហ៎មានចែកនៅក្នុង67ហ្នឹងទេបើចែក67ខាងក្រោមនេះ36បូកជាមួយនឹង41ទៀតខុសបាត់ហើយប្រមាណ20 26មិនត្រូវ26បូកនឹង41មិនស្មើនឹង67អានេះខុសមកលើគណាស្លប់មួយចោលសិនគណាណា30 31ក្រៅណា40អានឹងវា26 26បូកនឹង41កណា26បូក41ស្មើនឹង67ទៅដាក់30នេះទៅខុសហើយកណាលុបចូលណានេះដល់ពេលគិតទៅវាសរសេរខុសក៏អាចដឹងបានតែបើយើងអត់ចេះទេសរសេរខុសមិនដឹងទេត្រូវ26គឺកណាអត់ប៉ះជីវិត26អានេះលុបលេខ3ចេញលុបតែលេខ3ទៅបានហើយនេះលុបទាំងអស់អើយ26ទៅសើថាអេលេខលោកឯងដល់កល្មងតែសើលេខ2មិនកើតទេអើយមើលលេខ2គេទី6អើតែខ្មែរអត់ចេះខ្មែរចប់ហើយលើកស្ដីទេណាបានតែកលោលងងមែនតាណាហើយមកអានេះចែកចែងជា2ជាអេកន្តៈមាន26អានេះកន្តៈមាន41អាអេកន្តៈនេះតែម្យ៉ាងណាតាណាដល់អេកន្តៈវាច្រើនចាប់ពី2ទៅតាណា744បញ្ញទ្វារិកៈ744ចែកចែងជា2កណាបញ្ចទ្វារិកៈ744ចែកចែងជា2អេកន្តៈមាន3អនេកន្តៈមាន41ឆទ្វារិកៈ41ចែកចែងជា2អេកន្តៈមាន31អនេកន្តៈមាន10តែនេះអនេកន្តៈហ្នឹងគឺវាចាញ់គេចង់និយាយថាចិត្តហ្នឹងវាផុតចាកទ្វារណាកណាហើយចប់ចិត្តដតីទៀតហ្នឹងផុតចាកទ្វារអត់អត់ទេហើយដល់ពេលខាងក្រោយនឹងបាត់ថាអាទ្វារវិមុតមាន19អេកន្តៈគឺមហកតៈវិបាក9តែម្យ៉ាងអានេកន្តៈហ្នឹង10ហ្នឹងវាកើតក្នុងទ្វារក៏បានក្រៅទ្វារក៏បានយល់ទេកណាតែប៉ុណ្្នឹងទេអញ្ចឹងបានវិចប់ហ่ะចប់មកកណាកណាចប់ទ្វារសង្ឃៈបើសិនតែរៀនមួយថ្ងៃចប់មួយមេចប់មួយមេ9បរិឆេទរៀនតាមមួយខែចប់អស់ប៉ានេះជាគោលចាប់ណាចៅតែងចាំកណាចៅឯងតែងទៅលោកតាមេរៀននេះបាទលោកតាអ្នកស្រង់ទេដើម្បីឲ្យតែងចាំដល់តែចៅឯងតែងចាំចៅឯងរៀនដំបូងរៀនចាត់ចេតសិកឲ្យចាំមកទៅទាំងអស់
រួចទៅយើងតែងគោលកណាគោលហើយតែងទៅយើងគិតចក្ខុទ្វារមាន6ចក្ខុទ្វារ1សតៈទ្វារ2ឃានៈទ្វារ3ជីវហាទ្វារ4កាយៈទ្វារ5មโนទ្វារមានប្រវាំង19អេកៈទ្វារិកៈចិត្តមាន36ហើយបញ្ចទ្វារិកៈចិត្តមាន5ឆទ្វារិកៈចិត្តមាន31ឆទ្វារិកៈវិមុតមាន10ទ្វារៈវិមុតមាន9ចិត្ត89ចែកចេញជា2គឺអេកៈទ្វារិកៈចិត្តមាន36ឆទ្វារិកៈចិត្តមានអនេកន្តៈមាន44កណាឲ្យទ្វារផុតចិត្តផុតទ្វារមាន9ចក្ខុទ្វារមានចិត្ត46ចែកចេញជា2ជាអេកន្តៈគឺចក្ខុវិញ្ញាណ2កណាអនេកន្តៈមាន44ចក្ខុទ្វារមានចិត្ត46សោតទ្វារ46ខេណទ្វារ46កាយទ្វារ46មโนទ្វារមាន67ជាអេកន្តៈមាន26អនេកន្តៈមាន41ចិត្ត44ចែកចេញជា2បញ្ញទ្វារិកៈគឺជាអេកន្តៈ3អនេកន្តៈ41កណាចិត្ត41ចែកចេញជា2ជាអេកន្តៈមាន31អនេកន្តៈមាន10កណាទ្វារវិមុតជាអេកន្តៈមាន9អនេកន្តៈមាន10អស់បាទចប់មកណាមែនទេចប់អត់ចប់ឯងលោកទៅមើលសភៅមកបែកមើលសភៅមកអំឃើញមែនទេណាសូត្រអីរាល់ថ្ងៃមែនទេអានេះគេតែញ៉ាំបាត់សខែតគេណាដកស្រង់បាត់សខែតទៅពេលចៅឯងតែញចាំទៅចៅឯងចាំហ่าយល់ហើយគេណារៀនតែបើមិនចាំគោលទេដូចគេណាតែនិយាយអញ្ចឹងអភិធម្មយកសភុមើលទាំងអស់គ្នាគេណាបើសភុឯណេះលោកបើសភុឯណោះរួចហើយគេណាពន្យល់ឲ្យលោកអានតែលោកយល់អត់យល់តែយល់រួចស្អែកឡើងភ្លេចអស់យល់ទៀតអត់គឺណាតែបើយើងចាំមែនទេចាំហើយអត់ភ្លេចទេចឹងយើងចាំហើយយើងយល់ទៀតនេះដែលសូត្រនេះលុះត្រាតែយើងយល់ផងចឹងណាកាលណាបើយើងយល់ថាតើទ្វារមានប្រមាណគេសួរថាទ្វារមានប្រមាណទ្វារមាន6តែបើយើងអត់ចាំ6មិនដឹងកាលណាមួយទេតែរាប់បានតែ5ថា6អានឹងចោលហើយអានឹងប្រឡប់គេប្រឡប់បានហើយមែនទេកណាពកហេតុអីបានអញ្ចឹងខាច់គេមិនចាំគេថាដែលដែលគេថា6ហើយ6គណាគណាអញ្ចឹងយើងចាំទៅកណាហើយព្រោះមโนទ្វារបានដល់ទ្វាំង19អេកទ្វារិកៈចិត្តមាន36បញ្ចទ្វារិកៈចិត្តមាន3ឆៈទ្វារិកៈចិត្តមាន31ឆៈទ្វារិកៈវិមុតមាន10ទ្វារៈវិមុតមាន9ចិត្ត89ចែកចេញជា2កណាអេកទ្វារិកៈមាន36ឆទ្វារិអនេកន្តៈមាន44 44ចែកចេញជា2បញ្ចអេកន្តៈមាន3អនេកន្តៈមាន41ចិត្ត41ចែកចេញជា2ជាអេកន្តៈមាន31អនេកន្តៈមាន10ទ្វារៈវិមុតមាន19អេកន្តៈមាន9អនេកន្តៈមាន10អស់ហើយចាប់មកវាហើយហើយយកទៅស្រាវជ្រាវទៅចឹងណាអានឹងរៀនណារៀនមេរៀនចាំមាត់ណាកណាដែលគេសួរថាអភិធម្មមានអត្មានយ៉ាង4យ៉ាង1ចិត្ត2ចេតសិក3រូប4ព្រះនិព្វានចាំបើយើងមិនចាំអភិធម្មទៅរួយអត់អត់
គេស្រើថាអភិធម្មមានឫសគល់ប្រមាណអត់ដឹងកណានេះអត់ទៅរួចទេកណានេះតែប៉ុណ្្នឹងចុះកណាចាំថ្ងៃស្អែកសូមយើងបន្តទៀតរៀនអំពីអារម្មណ៍សង្កហៈអនុមោទនីសាទទាំងឡាយទាំងពួងដែលដល់ហើយនៅសេចក្តីតោកសូមឲ្យជាសាទបាត់សេចក្តីតោកនៅបៃសូមឲ្យជាសាទបាត់ហើយទៅដែលដល់ហើយនៅសេចក្តីសោកសូមឲ្យជាសាទបាត់សេចក្តីសោកទៅហើយ